ដើម្បីឲ្យខែកុម្ភៈហ្នឹងមាន 29 ថ្ងៃអញ្ចឹងមានន័យថា
រាប់4ឆ្នាំម្ដងទើបខែកុម្ភៈមានរយៈពេល29ថ្ងៃអញ្ចឹងជាទូទៅគឺខែកុម្ភៈគាត់មានតែ28ថ្ងៃទេចាប៉ុន្តែដោយសារនៅពេលដែល4ឆ្នាំម្ដងគឺនៅពេលដែលលើសមួយថ្ងៃគេយកទៅដាក់ខែកុម្ភៈគឺធ្វើឲ្យខែនោះមានរយៈពេល29ថ្ងៃចាដែលគេហៅឈ្មោះមួយទៀតថានេះមើលកូនកូនដែលគេហៅឈ្មោះមួយទៀតថាគេហៅថាឆ្នាំបង្គ្រប់ចានេះណាចាឆ្នាំបង្គ្រប់អញ្ចឹងថ្ងៃដែលលើសហ្នឹងគេយកមកដាក់ខែកុម្ភៈហើយគេឲ្យគេហៅឈ្មោះថាឆ្នាំបង្គ្រប់គឺជាឆ្នាំណាដែលមាន365ថ្ងៃចាអញ្ចឹងមានន័យថា4ឆ្នាំម្ដងឆ្នាំបរិយតិមានរយៈពេល366ថ្ងៃដែលឆ្នាំនោះគេហៅថាឆ្នាំបង្គ្រប់ប្រសិនបើគេសួរថាតើក្នុងមួយឆ្នាំប្រសិនបើខែកុម្ភៈមានរយៈពេល29ថ្ងៃតែឆ្នាំនោះគេហៅថាឆ្នាំអ្វីអញ្ចឹងយើងទៅឆ្លើយថាគឺគេហៅថាឆ្នាំបង្គ្រប់ហើយមានរយៈពេលប្រមាណអញ្ចឹងយើងទៅឆ្លើយថាមានរយៈពេល366ថ្ងៃចា៎ចាំណាបងប្អូនគេសម្គាល់ឆ្នាំបង្គ្រប់បានដោយឆ្នាំនោះមានលេខចែកដាច់9ចា៎កន្លែងហ្នឹងឆ្នាំដែលយើងសម្គាល់ថាជាឆ្នាំបង្គ្រប់គឺឆ្នាំដែលអាចចែកដាច់9បានប៉ុន្តែតែវាមិនមែនជាគ្រប់ឆ្នាំដែលចែកទាំង4សុទ្ធតែគ្រប់ទេចាំប្រាំណាអូខេអ្នកគ្រូធ្វើការបញ្ជូនម្ដងទៀតចាំបញ្ជូនម្ដងទៀតណា 1.2 មួយឆ្នាំនៅក្នុងលំហមានន័យថានៅពេលដែលផែនដីវិលជុំវិញនៅពេលដែលផែនដីវិលជុំវិញព្រះអាទិត្យបានមកជុំគឺមានរយៈពេល365ថ្ងៃ6ម៉ោងអានេះបើយើងគិតតាមឆ្នាំសុយគតិតែសម្រាប់ឆ្នាំស៊ីវិលវិញគឺមានតែ365ថ្ងៃទេចាអញ្ចឹងយើងនិយាយអំពីឆ្នាំសុយគតិឆ្នាំសុយគតិហ្នឹងនៅពេលដែលវា4ឆ្នាំម្ដងគឺវាឡើងទៅដល់366ថ្ងៃដោយសារតែចា6ម៉ោងគុណនឹង4គុណនឹង4ឆ្នាំមួយឆ្នាំ6ម៉ោង4ឆ្នាំគឺ6 4 24វាស្មើនឹង1ថ្ងៃអញ្ចឹងមួយថ្ងៃហ្នឹងវាធ្វើឲ្យឆ្នាំសុយគតិមួយឆ្នាំនោះនឹងកើនទៅដល់366ថ្ងៃដែលមួយថ្ងៃនោះគឺយកទៅដាក់ខែកុម្ភៈដូចគ្រូបានបញ្ជាក់ខាងលើដោយសារតែខែកុម្ភៈមានតែ28ថ្ងៃទេដូច្នេះគឺយកទៅដាក់នៅក្នុងខែកុម្ភៈដើម្បីឲ្យបាន29ថ្ងៃហើយឆ្នាំនោះដែរគេហៅថាឆ្នាំបង្គ្រប់ចាគេហៅថាឆ្នាំបង្គ្រប់ចាអញ្ចឹងគឺក្នុងរយៈពេលមួយឆ្នាំមាន365ថ្ងៃ6ម៉ោងចាហើយបើសិនជាឆ្នាំណាមួយឧទាហរណ៍ក្នុងឆ្នាំ1900ឬក៏ឆ្នាំ2000នៅក្នុងឆ្នាំ2020ឧទាហរណ៍ណាឧទាហរណ៍ថានៅក្នុងឆ្នាំ2020ខែកុម្ភៈមាន29ថ្ងៃអញ្ចឹងនៅក្នុងឆ្នាំនោះឯងគឺជារយៈពេលដែរឆ្នាំនោះគឺមានចំនួនថ្ងៃ366ថ្ងៃចាដែរគេហៅថាឆ្នាំបង្គ្រប់អញ្ចឹងរាល់ឆ្នាំណាដែលមានខែកុម្ភៈ29ថ្ងៃឆ្នាំនោះគឺជាឆ្នាំបង្គ្រប់ដែលមានរយៈពេល369ថ្ងៃមិនមែន365ថ្ងៃ6ម៉ោងទៀតទេអញ្ចឹងយើងត្រូវចំណាំឲ្យតែឆ្នាំណាដែលមានខែកុម្ភៈ29ថ្ងៃឆ្នាំនោះឯងគេហៅថាឆ្នាំបង្គ្រប់ដែលមានរយៈពេល366ថ្ងៃចា៎នៅពេលដែលគ្រូសួរសំណួរចា៎កូនកូនត្រូវចាំកន្លែងហ្នឹងណាព្រោះថាយើងត្រូវថាកញ្ញាអរគុណច្រើនចា៎អញ្ចឹងគឺដូចជាអត់មានអ្វីទៀតទេអរគុណសម្រាប់ការទស្សនាវីដេអូនេះហើយសង្ឃឹមថាកូនកូននឹងទៅផ្ទះវិញកូនកូននឹងនៅផ្ទះខ្ញុំចិត្តទុកដាក់ក្នុងការសិក្សាទាំងអស់គ្នាចាអរគុណហើយនឹងជួបគ្នានៅវីដេអូក្រោយៗទៀតចាជម្រាបលា